ពេលខ្លះលេខអាចត្រឹមនេះសម្រាប់ថ្ងៃនេះបាទជាថ្ងៃមួយដែលខ្ញុំមានអារម្មណ៍រំភើបមែនទែនដោយពិសេសយើងតាំងពីបានធ្វើអាវេទិកាសាធារណៈមកបងប្អូនដែលសិស្សានុសិស្សគាត់មានគំនិតហើយយើងក៏បានសុំខាងគណៈកម្មការដំបូងអាដាមខេងសមេតដែលគាត់អញ្ជើញមកដំបូងនោះតាមពិតអត់បានជួបខ្ញុំទេដោយសារអត់បានដឹងគាត់ថ្ងៃអាទិត្យដល់តែពេលគាត់មកដល់អញ្ចឹងឃើញគ្រូខ្ញុំគាត់ផុសទៅខ្ញុំភ្ញាក់ហ្មងម្លងបានមួយថ្ងៃខ្ញុំក៏ឃើញខាងក្រុមវិស្វកម្មយើងដែរខាងធ្វើប្លង់ធ្វើអីដែលគាត់មកចុះមកថតមកផលិតអញ្ចឹងខ្ញុំចូលមកដល់ចាប់ផ្ដើមដូចថាវាគេថាបេះដូងយើងវារំភើបវាឃើញតែហ្មងនេះខ្ញុំនឹងបានហើយបាទខ្ញុំនឹងបានសាលាបានអាគីហើយបាយប្រហែលមានជើងបាយទៀត10 10ពីអាគីទី1តាបាទបាទហើយនេះយើងអត់បានបាទជុំមួយទីម៉ានហើយទីបាយទីបាយខ្ញុំសម្រាប់ឈុំបាទត្រូវតែមានទឹកនេះអញ្ចឹងមានអីឆ្នៃនេះបាទយកដីសម្រាប់ធ្វើកន្លែងកីឡាកន្លែងនេះយើងចង់បានស្រះនេះតូចល្មមទេអាច3ជាន់30បន្ទប់ជូនហ្មងទៅបាទ3ជាន់អត់មានសុខសบายចិត្តតែបានកំផមកជួយបើមានអារម្មណ៍ថាអើយរំភើបហើយមានមោទនភាពខ្លាំងដែលគាត់លក្ខណៈថាហើអីនិយាយអត់ឃើញបងលក្ខណៈថាអត់នឹកស្មានថាលោកអ៊ំថាបដីគាត់អញ្ជើញមកគាត់អញ្ជើញមកនៅក្នុងលក្ខណៈមួយសាមញ្ញខ្លាំងបំផុតដែលយើងនៅដែលលោកគ្រូហើយនឹងអើយអើបងប្អូនសាសនាលោកសិស្សលោកគ្រូអ្នកគ្រូនៅក្នុងសាលាបានក្រងទុកបានរៀបចំទុកមុនអូអារម្មណ៍លំភើបមែនតើដូចហាក់ដូចពុំតោះហ្នឹងរបៀបថាធ្លាប់តែជាក្មេងម្នាក់ដែររៀបថានិយាយអីទៅវាអត់ទៅមានអតិពលអីចឹងណាដល់ពេលបានឱកាសលោកគ្រូគាត់ឲ្យចឹងទៅក៏និយាយសាក់ល្បងបើថាបើនេះទៅជាបាត់ពិសោធន៍អីចឹងទៅហើយក៏បានដូចបំណងមែន